សង្កាត់មួយក្នុងចំណោមសង្កាត់ទាំង10របស់ខណ្ឌពោធិ៍សែនជ័យដែលគេស្គាល់ថាសង្កាត់ភ្លើងឆេះរទេះរហូតមកដល់ពេលនេះនៅពុំទាន់មានទឹកស្អាតប្រើប្រាស់នៅឡើយទេជាហេតុធ្វើឲ្យប្រជាពលរដ្ឋប្រឈមនឹងការលំបាកខណៈដែលបច្ចុប្បន្នពួកគេកំពុងតែប្រើប្រាស់ទឹកកណ្ដូងទឹកត្រពាំងនិងទឹកស្រះនៅតាមវត្ត បច្ចុប្បន្នរាជធានីភ្នំពេញបានចែកចេញជា12ខណ្ឌ96សង្កាត់ក្នុងនោះមានសង្កាត់ចំនួន95ហើយដែលពលរដ្ឋមានទឹកស្អាតប្រើប្រាស់ដោយឡែកនៅសល់តែមួយសង្កាត់ទេដែលប្រឈមទៅនឹងកង្វះទឹកស្អាតសង្កាត់ភ្លើងឆេះរទេះគឺមានភូមិចំនួន8ភូមិនិងប្រជាជនសរុបជាង5000នាក់ក្នុង1043គ្រួសារ បាទតាមប្រភពពីប្រជាពលរដ្ឋបានរៀបរាប់ថាសង្កាត់ភ្លើងឆេះរទេះក្នុងខណ្ឌពោធិ៍សែនជ័យមួយនេះថ្មីបើកន្លងទៅពលរដ្ឋបានធ្វើការស្នើសុំឲ្យមានបណ្ដាញទឹកស្អាតប្រើប្រាស់តាមរយៈអាជ្ញាធរសង្កាត់ខណ្ឌយ៉ាងណាក៏ដោយតែរហូតមកដល់ពេលនេះពលរដ្ឋទាំង1043គ្រួសារនៅតែប្រឈមមុខចំពោះបញ្ហាកង្វះទឹកស្អាត ពលរដ្ឋបានបន្តថាកង្វះទឹកស្អាតប្រើប្រាស់បែបនេះធ្វើឲ្យពួកគាត់សម្រេចប្រើប្រាស់ទឹកអណ្ដូងដែលពុះពេកទៅដល់ជាតិកំបោរទឹកត្រពាំងតាមភូមិតាមវត្តក៏ខ្វក់ក៏កលល្អហើយបើរដូវវស្សាវិញគឺប្រើទឹកភ្លៀងហើយបើរដូវប្រាំងវិញគឺទឹកអណ្ដូងត្រពាំងប្រឡាយរីងស្ងួតធ្វើឲ្យពួកគាត់ពិបាកស្វែងរកក្នុងការប្រើប្រាស់ក៏ដូចជាគាត់ស្វែងរកទិញទៅតាមលទ្ធភាព ពលរដ្ឋបានបន្តសំណូមពរដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់មេត្តាជួយដោះស្រាយវិបត្តិទឹកស្អាតរបស់ប្រជាពលរដ្ឋនៅក្នុងសង្កាត់មួយនេះផងចំពោះបញ្ហាទាំងអស់នេះលោកសឹមស៊ីថាអគ្គនាយករដ្ឋកោទឹកស្វ័យយ័តរាជធានីភ្នំពេញបានមានប្រសាសន៍ថាជាទូទៅរដ្ឋកោទឹកមានផែនការប្រចាំឆ្នាំរបស់ខ្លួនហើយត្រូវបានចែកចាយទៅដល់អាជ្ញាធរមូលដ្ឋានអស់ហើយ ដែលសម្រាប់សង្កាត់ភ្លើងឆេះរទេះនេះក៏ស្ថិតក្នុងផែនការផងដែរតែលោកមិនចាំថាឆ្នាំណាទៅទេព្រោះថ្ងៃនេះជាថ្ងៃឈប់សម្រាកលោកពុំមានឯកសារនៅក្នុងដៃ